ឆ្នាំជូតតោសៈពុទ្ធសករាជ2561ចលសករាជ1762មហាសករាជ1960គ្រិស្តសករាជ2020ព្រះពុទ្ធសករាជព្រះសាសនាអតិកន្តាកន្លងទៅហើយបានពីព្រះពុទ្ធសករាជ2561នឹងកេណានីឆ្នាំជូតឥឡូវនេះសង្ក្រាន្តនឹងចូលមកដល់នៅវេលាម៉ោង 20:48 នាទីយប់ថ្ងៃច័ន្ទ 6 ខែចែកត្រូវនឹងថ្ងៃទី 13 ខែមេសាគ្រិស្តសករាជ 2020 ពេលនោះព្រះអាទិត្យចុះចេញពីមិនរិស័យទៅឋិតនៅឯមេសរិស័យតាមផ្លូវគោវិថីគឺផ្លូវកណ្ដាលទើបមានទេពធីតាមួយព្រះអង្គជាអគ្គនាយិកាព្រះនាមកូរកៈទេវីជាបុត្រីទី 2 នឹងកេណានីឆ្នាំជូតឥឡូវនេះសង្ក្រាន្តនឹងចូលមកដល់នៅវេលាម៉ោង 20:48 នាទីយប់ថ្ងៃច័ន្ទ 6 ខែចែកត្រូវនឹងថ្ងៃទី 13 ខែមេសាគ្រិស្តសករាជ 2020 ពេលនោះព្រះទេពចុះចេញពីមិនរិស័យទៅឋិតនៅឯមេសរិស័យតាមផ្លូវគោវិថីគឺផ្លូវកណ្ដាលទើបមានទេពធីតាមួយព្រះអង្គជាអគ្គនាយិកាព្រះនាមកូរកៈទេវីជាបុត្រីទី 2 នៃកបិលមហាព្រំគង់នៅចតុមហារាជិកាត្រង់អំពោពលឹងស្រងាយលំអនៅព្រះកាដោយសៀបកាអង្គាបុត្រីទី 2នៃកបិលមហាព្រំគង់នៅចតុមហារាជិកាត្រង់អំពោពលឹងស្រងាយលំអនៅព្រះកាដោយសៀបកាអង្គាក្នុងភិក្ខុវត្តីសភាសាលាដែលវិសកម្មទេវបុត្រនិមិត្តថ្វាយដើម្បីបន្ទោសបងចោលអភិមង្គលឲ្យជាសាលាហើយចម្រើននៅសិរីសុស្ដីជ័យមង្គលអាយុយឺនយូរដល់ទេវតានិងមនុស្សសត្វទាំងផងតាំងពីឆ្នាំថ្មីនេះចូលមកឲ្យបានធូរស្បើយទូលំទូលាយសុខសែងសានតរៀងទៅចំពោះរំដាប់ទទួលទេវតាឆ្នាំថ្មី តាមទំនៀមទម្លាប់ពីបុរាណតរៀងមកគឺត្រូវមានរៀនទទួលទេវតា1សម្រាប់តាំងគ្រឿងពលីកាផ្សេងផ្សេងត្រូវរៀបចំសម្ពុតសហើយរៀបចំបាយសី9ថ្នាក់មួយគូបាយសី7ថ្នាក់មួយគូបាយសី5ថ្នាក់មួយគូបាយសី3ថ្នាក់មួយគូបាយសី5ឆាមួយគូស្លាធម៌មួយគូទឹកអប់មួយគូទៀនប្រាំធូប5ផ្កាដាក់លើជើងពានមួយគូចេកនួនចេកអង្វាមួយគូផ្លែឈើ11មុខរៀបដាក់លើជើងពានជាគូជាគូដងឡើងមួយគូ ចំណែកបាយសី9ថ្នាក់និងបាយសី7ថ្នាក់គឺសម្រាប់នៅព្រះបរមរាជវាំងចំណែកឯប្រជារាគួរធ្វើត្រឹម5ថ្នាក់ចុះមកកលអដែរចំពោះផ្លែឈើសម្រាប់ប្រជារាគួររៀបចំឲ្យបានត្រឹម3មុខឬ5មុខជាការប្រសើរតែបើសម្បូរបាន11មុខក៏រឹតតែប្រសើរ Chết rồi. Quá hay. Để làm mấy trái. Vô đây chết là cốt mấy trái. Ba trái. Lawan. Ôi
Trời ơi. Trời ơi, sao để rục ra. Rục ra, thời gian đấy. Ai, ơi. Ừ. Vô luôn. Sút. Không được rồi. Không xuống nổi được. Qua luôn, qua luôn. Đổi không thằng nào chịu ra không chịu ra cho hết giờ nó đâu ra chi tí rồi ra lúc hết ra gọi cho mấy chịu ra cho nó khởi động rồi nó quất tí nha, quất tí rồi mới còng nó đi đến đây nha nha, nó ra nó chơi lúc rồi nha. Thấy áo thứ rồi chưa? Đến rồi chẳng lẽ định quên rồi chưa? Ra cho cửa. Một tâm lý thắng thua chứ không ấy nè. Rồi chó.
chết một con chim. Chứ chỉ để nó đang có lợi thế nó rồi. Ít lợi thế rồi. Lợi thế cho chạy đi. Rồi, xong một con chim. Quân lương viên chổi quá trời. Trời ơi. Không bằng không vô được. Nè. Không thấy áo xanh đâu hết. Ôi ôi. Cái gì kêu gì vậy? Gãy rồi. Gãy rồi. Kìa, cắt cái kìa. Xong rồi. Cắt. U nghe cách. Cắt. Đã chấn thương rồi. Ok. Cắt cái ghê chưa. Nặng rồi, nặng rồi.